កីឡាករមីយ៉ាន់ម៉ាហាត់គុណខ្មែរឬចស៊ីនខ្ញុំបាទក៏សូមបង្ហាញជូនដល់សមាជិកកីឡាករបង្គោលក្រហមឡៅសៃណេអាយុ21ឆ្នាំកម្ពស់1.65ទម្ងន់54គីឡូក្រាមធ្លាប់ឈ្នះការប្រកួត76លើកចាញ់8លើកស្មើ3ដងធ្លាប់ធ្វើដៃគូមិនឲ្យតដៃបាននៅលើសង្វៀន43លើកប្រកួតចុងក្រោយជាឈ្នះកីឡាកររបស់ចិនដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបប្រដាក់បទសមាសៃណេមានប្រកបដល់ទៅភូមិរវាងពោឃុំភូមិទៅស្រុកក្នុងខេត្តកំពង់ស្ពឺបង្ហាត់ដោយលោកគ្រូវងវិថៃនិងបង្ហាត់នៅក្នុងក្លឹបសុខភាពគុណខ្មែរលោកលោកស្រីនិងកញ្ញាស្វាគមន៍ទៅដល់កីឡាករបង្គោលក្រហមឡើងជំទង់ភ្នំបណ្ដុងឡៅសៃណេបរិសមាភាពកីឡាករបង្គោលខៀវឬចោស៊ីនអាយុ23ឆ្នាំកម្ពស់1.67ម៉ែត្រដូចគ្នាប្រកួតលក្ខណៈអាជីពបាន26ដងឈ្នះ20ដងចាញ់1ដងស្មើ2ដងគ្រូដៃគូបាត់បង់ស្មារតីនៅលើសង្វៀន5លើកថ្វាយបង្គំគ្រូតាមរបៀបជុំនៅជុំគ្រូប្រកួតចុងក្រោយទទួលកីឡាកររិទ្ធីវណ្ណដានៅក្នុងទឹកទី4វឹកហាត់នៅក្នុងក្លឹបវិហារព្រំជ័យសមាគមកីឡាករជំនាញខេមរៈភូមិន្ទដែលបង្ហាត់ដោយលោកគ្រូជារិនលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍មកបានខ្លាំងខ្លាំងទៅដល់កីឡាករបង្គោលខៀវរ៉ាចូស៊ី តាមួយ គូមិត្តភាព និយាយមកនេះ72គីឡូ អន្តរជាតិកម្ពុជាមីយ៉ាន់ម៉ាទឹកទី1 round 1 ឥឡូវយើងមកទស្សនាទឹកទី1បាទបង្គោលខៀវរឹបចនស៊ីនហើយបង្គោលក្រហមឡៅសៃណេបាទតក់ជើងក្រោមវិញពីចនស៊ីនធាក់របស់ចនស៊ីនសៃណេធាក់តិចតិចទៅវិញអាយ៉ានាំលេងទេណានាំលេងទេណាអាចនស៊ីននេះទៅលោសៃណេគេកំពុងតែស្ទង់តិចសិនលូកឆ្វេងមួយទៀតរបស់ឡៅសៃណេបាទនាំលេងណាអាយ៉ាតែជើងក្រោមមួយទឹកកម្លាំងមួយលូកឆ្វេងសាំអាយ៉ាអូហូយបាទសៃណេជាយាយាទាញចូលមួយពីរបាត់ឆ្វេងស្រាមមួយពីរទាញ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 ចូលទឹកកម្លាំងក្រោមមួយតតមួយរបស់ចនស៊ីនរងជាប់សៃណេបោះជង្គង់ឆ្វេងមួយបើបីម៉ាច់គ្នាឆ្វេងស្រាំខាងស្រាំបីពុតទឹកខាងស្រាំចនស៊ីនដល់អីទេតាអីទៅអុយអីសៃណេជឿបោះជង្គង់ពីឡៃសៃណេកែបោះសៃណេសៃណេដល់ចូលហើយក្អៅលំជាហើយចូលឆ្វេងស្រាំរបស់ចនស៊ីនគ្រឿគ្រឿជង្គង់របស់សៃណេតកែមួយខអូហូគ្រឿគ្រឿជង្គង់របស់ឡៅសៃណេកែរបស់សៃណេអីយ៉ាខៅជួយរបស់សៃណេអីយ៉ាខ្លះដល់ណាបាទ បាញ់បាញ់ បាក់តរបស់ចောស៊ីនលុកស្រាមមួយទៀតបោះគុំស្រាមមួយឡើងស៊ីនទីកក កែកែ ទីទីទីគុំមួយលុកមើលសំខាន់បាទជំរាបជាការប្រកួតល្អប៉ះស្អាតហើយគាត់ជើងក្រោមមួយពីឡើងស៊ីនចលូចលូចូលលុកនេះស្រាមបោះគុំជួយ កែ 1 មួយ 2 ពីរ 3 បី 4 បួន 5 ប្រាំ 6 ប្រាំមួយ 7 ប្រាំពីរ 8 ប្រាំបី ប្រកួត No problem បោះចង់ទេអូខេអត់បញ្ហាទេបាក់ខោជួយជង្គង់ស្រាមមួយរបស់ឡៃស៊ីនេតអត់អីអត់អីអត់អីគ្រូអត់អីទេអាសៃនេតដើរចូលចាំគ្រៀបបែកជើងទាញបែកកែជួយមួយ ពេញពេញ កែមួយទៀតខោជួយស្រាមបោះជង្គង់ពីសៃនេតជង្គង់ កែអឺអឺ កែស្រាមអូយអូយបោះជង្គង់មួយទៀតពីសៃនេត អាយយ អូយអីទេ តកបែកទៀត តែដើរចូលវាយគួតទឹកខៅស្ដាំវាយគួតទឹកឆ្វេងចូលទឹកចតតុំសិនតុំសិនចាក់បុតទឹកទឹកមួយហើយបោះជង្គង់ពីសៃនេះចាប់កែពីសៃនេះកែពីសៃនេះ ដល់ហើយ គេតន់វិញអត់បញ្ហាដល់សៃនេះធាក់អីសៃនេះជាអើយ អាយយ អានេះតែនេះមកបាទនេះគ្រូជាណា1 2 1 2 1 2ចូលជាជាជាខៅឆ្វេងបាយជង្គង់មួយបោះ កែទៀតអូ លូត្រាំចាប់ទៀត កែទៀតណា កទៀតកអត់ទេ យ ឲ្យតបជើងឲ្យលូឆ្វេងអ្នករបស់សៃលេបាញ់ពុះទឹកបោះឆ្វេងបាញ់កែទៀតអូយអូយអូយ រៀបគុណខ្មែរគូមិត្តភាពអន្តរជាតិទី4រវាងកម្ពុជាមីយ៉ាន់ម៉ាទឹកទី2 បាទទឹកទី2តាយោកម្មកាកាកាត់កន្លែងក្រៅមួយដកក្រាមដៃពីរយកលេងដើរជុំសៃលេធាក់ក្រាមទៅ ដូរបដូរក្បាច់ហើយយកទីបដូរក្បាច់ហើយដល់ដែរ កែងអើបីកាត់ទេកែងទៀតកែងទៀតអូ បាទគ្រូគ្រូទឺគ្នាខាងក្រៅ កែងទៅ មួយពីរមួយពីរពីរអូមួយដល់ថាចូលទៅទៀតអូយអូយអូយក ែងមួយពុកអាយ អោចាំមួយទៀតវិស័យនេះទាញមកទាញមកទាញមក កែ អាយយ តែបាត់ហើយអើ ចប់បាត់ហើយ One, រួមกัน two, 2 three, 3 four, five, six, seven, eight. បាទមុននឹងអស់សាំងគេដល់ផ្ទះ ប្រ សិន កួតបន្តទៀត continue. ណាដើរចូលលេងអាយ៉ាមួយទៀតថតមកមួយមួយបាទមួយចូលថ្មីទៀតដករៀបោះទុកកន្លែងនេះទុកកន្លែងនេះ កែងទៅបាត់ បាច់ឈប់ការប្រកួតហើយណែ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 បាទដូរអស់លីងហើយយកស៊ីងអើយកចូលស៊ីងអត់ទុកអត់អត់អត់ទុកចិត្តទេណាអត់អីទេអត់អីទេបានអូខេ you do the best យកស៊ីង you do the best អូយមិនផងមិនអាចចិត្តមែនយកស៊ីងបាទมันជាបញ្ហាទេបាទធ្វើបានល្អហើយមកខុសចោលទីទៅតាំងពីយូរហើយនេះគិតអង្គុយគិតណាបាទគេវាយអត់អស់សមត្ថភាព ដេកអត់លក់បាទដល់ពេលអស់សមត្ថភាពពេកអញ្ចឹងភ័យអាណិតគេវិញវ៉ាវមិនធម្មតាអរលោកលោកស្រីអ្នកកញ្ញាអបអរសាទរលើ